អាមែនហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះអង្គប៉ះពាល់ទៅដល់ជំរឿនដួងចិត្តរបស់ខ្ញុំនៅថ្ងៃនេះនឹងជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាបានឡើងទៅកម្រិតមួយថ្មីទៀតនៅក្នុងដំណើរជីវិតរបស់យើងអាមែនលោកអ្នកបងប្អូនប្រមាណអ្នកចង់រីកចម្រើនឡើងលោកបងប្អូនប្រមាណអ្នកចង់បានមានភាពជោគជ័យនៅក្នុងជីវិតមិនថាកិច្ចការអ្វីក៏ដោយដែលយើងធ្វើយើងចង់បានជោគជ័យបើសិនជាចង់សូមដាក់ comment នៅខាងក្រោមថាចង់ឬក៏ដាក់ពាក្យថាជោគជ័យអាមែនព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំជាមនុស្សដែលរស់នៅប្រកបទៅដោយភាពជោគជ័យក៏ប៉ុន្តែភាពជោគជ័យនៅក្នុងជីវិតរបស់យើងទាមទារនូវការរីកចម្រើនឡើងនៅក្នុងជីវិតរបស់យើងដែរនយោជិតគាត់ចង់ឲ្យក្រុមហ៊ុនគាត់បានមានភាពជោគជ័យគាត់ចង់ឲ្យចំនួនគាត់បានភាពជោគជ័យគាត់តែងតែស្វែងរកឱកាសដើម្បីនឹងអភិវឌ្ឍខ្លួនឯងគាត់ផ្ទាល់គាត់ស្វែងរកក្រុមមនុស្សដែលគាត់អាចចូលរួមចំណែកជាមួយដើម្បីប្រឹក្សាយោបល់ជាមួយដើម្បីអាចជួយគ្នាទៅវិញទៅមកនៅក្នុងមុខរបររបស់គាត់ឬក៏ក្នុងមុខរបរដៃគូរបស់គាត់ដើម្បីឲ្យគាត់បានជោគជ័យជាមួយគ្នាហើយភាពជោគជ័យនេះទាមទារការរីកចម្រើនឡើងមិនត្រឹមតែប៉ុណ្ណោះនយោជកដែលល្អគាត់ថែមទាំងស្វែងរកឱកាសជូនដល់នយោជិតរបស់គាត់ជូនដល់សមាជិកក្រុមរបស់គាត់កូនចៅរបស់គាត់អាចមានឱកាសដើម្បីនឹងអភិវឌ្ឍសមត្ថភាពរបស់ខ្លួនដើម្បីឲ្យជំនាញឡើងដល់កម្រិតមួយថ្មីដើម្បីសម្រេចកិច្ចការដែលសំខាន់សំខាន់សម្រេចកិច្ចការដែលធំដុំបានលោកអ្នកបងប្អូនដូចគ្នាជីវិតរបស់គ្រូបង្រៀនគាត់តែងតែខិតខំជួយសិស្សរបស់គាត់ខ្ញុំអត់ដឹងចំពោះលោកអ្នកបងប្អូនយ៉ាងណាក៏ប៉ុន្តែនៅក្នុងសាលារៀនជីវិតថ្មីខ្ញុំពិតជាអរគុណទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលខិតខំហើយយកចិត្តទុកដាក់ខ្លាំងមែនទែនដើម្បីចូលរួមបង្រៀនសិស្សទោះបីជានៅក្នុងរដូវកាលកូវីដនេះក៏ប៉ុន្តែលោកគ្រូអ្នកគ្រូបានព្យាយាមគ្រប់ថ្នាក់ទាំងអស់តាំងពីថ្នាក់ទី1រហូតទៅដល់ថ្នាក់ទី12គ្រប់កម្រិតនៅក្នុងការចូលរួមជួយសិស្សដើម្បីអភិវឌ្ឍសមត្ថភាពគេតាមរយៈអនឡាញតាមរយៈ Zoom ឯផ្សេងៗសហការជាមួយនឹងឪពុកម្ដាយខ្ញុំពិតជាមានមោទនភាពសម្រាប់លោកអ្នកទាំងអស់គ្នាហើយយើងឃើញថាគ្រូដែលល្អមិនមែនតែនៅសាលាជីវិតថ្មីមួយទេសាលាផ្សេងៗទៀតក៏ដូចគ្នាដែរលោកគ្រូអ្នកគ្រូតែងតែចង់ឃើញសិស្សរបស់គាត់បានរីកចម្រើនឡើងប្រឡងជាប់ថ្នាក់របស់គាត់គាត់ស្រឡាញ់សិស្សខ្លាំងមែនទែនរហូតតែធ្វើម៉េចឲ្យសិស្សនឹងឡើងទៅដល់ថ្នាក់ថ្មីមិនមែនស្រឡាញ់សិស្សខ្លាំងពេកហើយចង់ឲ្យសិស្សនៅថ្នាក់ដដែលទេនឹងអត់មានការរីកចម្រើនទេប៉ុន្តែផ្ទុយទៅវិញគ្រូដែលល្អបង្រៀនសិស្សឲ្យចេះដើម្បីឲ្យសិស្សបានឡើងទៅកម្រិតមួយថ្មីទៀតដែរឪពុកម្ដាយក៏ដូចគ្នានៅពេលដែលឪពុកម្ដាយចិញ្ចឹមបីបាច់ថែសារកូនឪពុកម្ដាយតែងតែចង់ឲ្យកូនបានចម្រើនវ័យធំធាត់ឡើងមិនថាខាងរូបកាយមិនថាផ្លូវអារម្មណ៍មិនថាផ្នែកជំនាញផ្សេងៗទៀតពីព្រោះឪពុកម្ដាយយល់យ៉ាងច្បាស់ថានៅពេលដែលកូនបានរីកចម្រើនឡើងទាំងផ្នែករូបកាយទាំងផ្នែកចំណេះដឹងទាំងផ្នែកផ្លូវអារម្មណ៍ហើយគាត់មានសុខភាពល្អឪពុកម្ដាយគ្រប់រូបដឹងថាពេលដែលកូនគាត់ពេញវ័យកូនគាត់នឹងមានអនាគតល្អដូចគ្នាលោកអ្នកបងប្អូនទាំងអស់គ្នាសូម្បីតែធម្មជាតិដែលនៅជុំវិញយើងនៅពេលដែលយើងដាំបន្លែបង្ការមានលោកអ្នកបងប្អូនជាច្រើននៅក្នុងរដូវកាលកូវីដនេះប្រើដំបូលផ្ទះខ្លាយទៅជាសួនបន្លែពេលយើងដាក់គ្រាប់ពូជទៅដល់ដីយើងចង់ឃើញគ្រាប់ពូជនោះដុះឡើងជាប្រភេទបន្លែដែលមាននៅលើរូបកញ្ចប់នៃគ្រាប់ពូជដែលយើងសាបព្រោះនោះហេតុអីពីព្រោះយើងចង់ច្រូតផលយើងចង់បានផលពីអ្វីដែលគ្រាប់ពូជនោះថានឹងដុះឡើងហើយคล้ายទៅជាប្រភេទបន្លែដែលមាននៅក្នុងរូបដែលយើងទិញមកលោកអ្នកបងប្អូនគ្រប់នៅក្នុងវិស័យទាំងអស់មិនថានៅក្នុងជីវិតយើងនៅក្នុងផ្នែកណាយើងតែងតែចង់រីកចម្រើនឡើងពីព្រោះការរីកចម្រើនឡើងនាំមកនៅភោគផលដល់ជីវិតរបស់យើងការរីកចម្រើនឡើងនាំមកនៅជ័យជំនះនាំមកនៅភាពជោគជ័យមកដល់ផ្នែកការងារអាជីពរបស់យើងមុខរបររបស់យើងម្នាក់ម្នាក់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះជាម្ចាស់ព្រះអង្គក៏គប់ប្រហារតីឲ្យកូនកូនរបស់ព្រះអង្គបានចម្រើនវ័យឡើងដែរព្រះអង្គក៏ប្រហារតីជួយលោកអ្នកបងប្អូនហើយនិងខ្ញុំឲ្យបានចម្រើនឡើងទៅដល់កម្រិតដែលព្រះអង្គគប់ប្រហារតីមានសាច់រឿងមួយនៅក្នុងសៀវភៅហេប្រឺដែលព្រះជាម្ចាស់បានប្រើប្រាស់មិនដឹងជាលោកប៉ូលមិនដឹងឬក៏លោកអាប៉ូឡូសមិនដឹងឬក៏អ្នកណាផ្សេងទៀតមិនដឹងបាទព្រះអង្គបានប្រើប្រាស់គាត់ព្រះអង្គបានបណ្ដាលចិត្តគាត់ឲ្យបានសរសេរសម្បត្តិមួយនេះ
ដើម្បីរំលឹកដាស់តឿនបងប្អូនរួមជំនឿដែលជាជាតិហេប្រឺចឹងបានយើងមានសភៅមួយក្នុងព្រះគម្ពីរហៅថាសភៅហេប្រឺដើម្បីរំលឹកពួកគេទាំងអស់គ្នាឲ្យបានរីកចម្រើនឡើងឈររឹងមាំនៅក្នុងសេចក្តីជំនឿឡើងលោកអ្នកបងប្អូនពីព្រោះនៅពេលដែលយើងចម្រើនឡើងនៅពេលដែលយើងឈររឹងមាំនៅក្នុងសេចក្តីជំនឿរបស់យើងយើងបានទទួលភោគផលយើងបានទៅដល់ជោគវាសនាដែលព្រះអង្គគាត់ប្រហារតីឲ្យយើងទទួលបានហើយនេះគឺជាមូលហេតុដែលព្រះវិញ្ញាណបណ្ដាលឲ្យអ្នកដែលសរសេរកិច្ចការនេះផ្ញើសារនេះទៅដល់ជនជាតិហេប្រឺខ្ញុំជឿជាក់ថាសារមួយនេះដែលព្រះអង្គបានទុកនៅក្នុងព្រះគម្ពីរក៏សម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យបានបន្តទៅមុខហើយបន្តរីកចម្រើនឡើងដែរសារនេះបានចែងថាយ៉ាងដូចនេះនៅក្នុងសភុហេប្រឺជំពូកទី5ខ្ញុំអានពីខទី11ត្រង់ចំណុចនេះយើងមានសេចក្តីជាច្រើនដែលត្រូវនិយាយជាសេចក្តីដែលពិបាកពន្យល់ព្រោះបងប្អូនបែជាក្រនឹងយល់អ្នកដែលគាត់បានសរសេរគាត់ថាខ្ញុំមានសេចក្តីច្រើនណាស់ត្រូវនិយាយប៉ុន្តែពិបាកពន្យល់ឲ្យបងប្អូនព្រោះបងប្អូនក្រយល់បងប្អូនដូចហាក់ដូចជាមិនចង់យល់ខ្ញុំចង់និយាយពីសេចក្តីធំធំប៉ុន្តែនិយាយអត់កើតនិយាយទៅដូចបងប្អូនអត់ចង់យល់តែម្ដងតាមពិតបងប្អូនគួរតែបានធ្វើជាគ្រូគេតាំងពីយូរយារណាស់មកហើយក៏ប៉ុន្តែបងប្អូនត្រូវការឲ្យគេបង្រៀនពីសេចក្តីខ្លះខ្លះដែលនៅខាងដើមដំបូងនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ឡើងវិញបងប្អូនបែរជាត្រូវការទឹកដោះគឺមិនមែនត្រូវការអាហាររឹងទេលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងអត្ថបទគម្ពីរមួយនេះអ្នកដែលព្រះជាម្ចាស់បណ្ដាលឲ្យគាត់បានសរសេរអត្ថបទគម្ពីរនេះគាត់បានសរសេរនៅក្នុងឆ្នាំចន្លោះប្រហែលជាឆ្នាំ63ទៅឆ្នាំ68នៃគ្រិស្តសករាជមានន័យថាខ្ទង់ប្រហែលជា30ឆ្នាំបន្ទាប់ពីព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងឡើងទៅឋានបរមសុខវិញប្រហែលជា30ឆ្នាំដែលគេបានមានឱកាសឮដំណឹងល្អ30ឆ្នាំដែលគេរស់នៅដែលគេដឹងអំពីគម្ពីរវិន័យគេស្គាល់ព្រះបន្ទូលព្រះអង្គគេបានទទួលសេចក្តីបង្រៀនផ្សេងៗបានជាអ្នកដែលសរសេរនេះមិនដឹងថាជាលោកអផូឡូសឬមួយក៏លោកប៉ូលដែលគាត់បាននិយាយថាបងប្អូនទាំងអស់គ្នាយោងតាមសេចក្តីជំនឿយោងតាមពេលវេលាដែលលោកអ្នកបងប្អូនស្គាល់ព្រះជាម្ចាស់លោកអ្នកបងប្អូនសមជាគ្រូគេទៅហើយមិនមែនសមជាអ្នកដែលត្រូវការអាហារទុនដែលជាបាយជាត្រូវការឲ្យគេបង្រៀនសេចក្តីពីទីដើមដំបូងបំផុតនៃសេចក្តីជំនឿទៅវិញលោកអ្នកបងប្អូនទាំងអស់គ្នាកន្លែងនេះបានប្រៀបធៀបថានេះជាប្រភេទមនុស្សឬក៏ជាគ្រឹះបរិស័ទដែលត្រូវការអាហារទុនដែលត្រូវការទឹកដោះត្រូវការអ្វីដែលស្រាលស្រាលត្រូវការអ្វីដែលទុនទីរក់ដែលអឹមតែទឹកដោះទីរក់អត់អាចបង្កើតផលផ្លែបានច្រើនទេទីរក់អត់អាចសម្រេចគោលដៅកិច្ចការសំខាន់សំខាន់បានទេទីរក់អត់អាចធ្វើដំណើរបានវែងឆ្ងាយណាស់ណាប្រមាណនេះទីរក់តែងតែត្រូវការគេជួយជានិច្ចលោកប៉ូលបានប្រៀបធៀបកន្លែងនេះទៅកាន់គ្រឹះបរិស័ទដែលអត់ពេញវ័យអត់ព្រមពេញវ័យមិនមែនតែគាត់អត់ពេញវ័យទេគាត់អត់ព្រមពេញវ័យ30ឆ្នាំនៅក្នុងសេចក្តីជំនឿបែរទៅជានិយាយរឿងសច្ចការអត់បានគិតតែពីរឿងរយៈតដែលព្រះអង្គគាត់ប្រហារតីឲ្យពួកគាត់នៅចំនួននោះបានចម្រើនវ័យឡើងជាគ្រឹះបរិស័ទមិនមែនត្រូវការគេជួយប៉ុន្តែជាគ្រឹះបរិស័ទដែលអាចជួយគេវិញបានគាត់និយាយថាមកទល់ពេលនេះអ្នករាល់គ្នាសមនឹងធ្វើជាគ្រូគេទៅហើយមកទល់ពេលនេះអ្នករាល់គ្នាសមនឹងជួយគេឲ្យបានរីកចម្រើនឡើងបែរជាត្រូវការឲ្យគេរីកចម្រើនឡើងវិញលោកអ្នកបងប្អូនអរគ្នាអត្ថបទគម្ពីរនេះមិនមែនចែងតែមកកន្លែងទេមានមកគ្រាទៀតហើយជាសម្បត្តិរបស់លោកប៉ូលផ្ទាល់ដែលគាត់បានសរសេរហើយគាត់សរសេរមុននៅក្នុងសភុហេប្រឺនេះពីព្រោះលិខិតមួយនេះបានសរសេរនៅក្នុងសភុ1កូរិនថូសជំពូកទី3ខទី1ដល់ខទី3បងប្អូនអើយរីឯខ្ញុំវិញខ្ញុំពុំអាចនិយាយទៅកាន់បងប្អូនដូចនិយាយទៅកាន់អ្នកដែលបានទទួលព្រះវិញ្ញាណនោះឡើយគឺខ្ញុំនិយាយទៅកាន់បងប្អូនដូចនិយាយទៅកាន់មនុស្សលោកីឬនិយាយទៅកាន់កូនខ្ចីខាងជំនឿខ្ញុំបានឲ្យទឹកដោះទៅបងប្អូនពិសាគឺពុំបានឲ្យចំណីអាហាររឹងទេព្រោះបងប្អូនពុំអាចទទួលបានសូម្បីតែសេចក្តីនេះក៏បងប្អូននៅតែពុំអាចទទួលបានដែរ
មកពីបងប្អូនមានចិត្តគំនិតជាមនុស្សលោកីដ៏ដែរក្នុងចំណោមបងប្អូនបើនៅតែមានការច្រណែនទាស់ទែងគ្នាដូច្នេះសរឲ្យឃើញថាបងប្អូននៅតែមានចិត្តគំនិតជាមនុស្សលោកីហើយបងប្អូនរស់នៅតាមរបៀបមនុស្សធម្មតាដ៏ដែរនៅក្នុងសភៅ1កូរិនថូសមិនមែនជាសេចក្តីចម្លងចេញពីសភៅហេប្រឺទេនៅក្នុងសភៅកូរិនថូសនេះជាសវត្តទី1ដែលលោកប៉ូលបានសរសេរដាស់តឿនរំលឹកគ្រឹះបរិស័ទដែលនៅក្នុងទីក្រុងកូរិនថូសលោកប៉ូលបានសរសេរសវត្តមួយនេះទៅកាន់គ្រឹះបរិស័ទដែលជាសាសដតីមិនមែនសាសយូដាទេបើយើងមើលក្នុងសភៅកិច្ចការលោកប៉ូលបានទៅផ្សាយដំណឹងល្អនៅទីក្រុងកូរិនថូសរយៈពេលមួយឆ្នាំកន្លះហើយនៅក្នុងរយៈពេលមួយឆ្នាំកន្លះនោះមានអ្នកជឿជាច្រើនបន្ទាប់មកទៀតលោកប៉ូលគាត់ចាប់ផ្ដើមឲ្យអ្នកផ្សេងទៀតដែលជាសហការីរបស់គាត់ទៅជួយគ្រឹះបរិស័ទឲ្យគេបានរីកចម្រើនឡើងហើយគ្រឹះបរិស័ទនៅក្នុងទីក្រុងកូរិនថូសបានសេសសម្បត្តិខ្លះមកសួរគាត់ហើយលោកប៉ូលបានឆ្លើយតបទៅគេវិញនៅក្នុងសារដែលជាសម្បត្តិទី1ដែលយើងហៅថា1កូរិនថូសឬក៏កូរិនថូសខ្សែទី1នេះសម្បត្តិទី1នេះទៅកាន់បងប្អូនគ្រឹះបរិស័ទនៅក្នុងទីក្រុងកូរិនថូសនោះឯងដោយពួកគេ5ឆ្នាំមានជំនឿជឿលើព្រះអង្គនៅតែមានលក្ខណៈវ័យក្មេងលោកអ្នកបងប្អូនអស់គ្នាឃើញទេមានមនុស្សមួយក្រុម30ឆ្នាំបែរទៅជានៅតែត្រូវការឲ្យគេជួយនៅតែត្រូវការឲ្យគេបង្រៀនសេចក្តីដែលសាសាហ៊ានតែនិយាយហ៊ានទាស់មិនតិចគាត់ចាប់ផ្ដើមមានលក្ខណៈអាការៈដែលមិនព្រមទទួលយកសេចក្តីបង្រៀនរបស់ក្រុមសាវកដូច្នេះភាពពេញវ័យនៃគ្រឹះបរិស័ទមិនមែនអាស្រ័យទៅលើរយៈពេលដែលយើងជឿលើព្រះជាម្ចាស់ទេមិនថាអ្នកជឿលើព្រះជាម្ចាស់ឲ្យ30ឆ្នាំហើយម្នាក់ទៀតទំតែជឿ5ឆ្នាំក៏ដោយវាមិនអាស្រ័យថាភាពពេញវ័យអាស្រ័យលើរយៈពេលនៃសេចក្តីជំនឿប៉ុន្តែភាពពេញវ័យអាស្រ័យទៅលើចិត្តគំនិតនៃការស្ដាប់បង្គាប់ព្រះអង្គខ្ញុំតិចទៀតខ្ញុំនឹងចែករំលែកអំពីភាពពេញវ័យទៅក្នុងព្រះគម្ពីរឲ្យនិយមន័យមួយក៏ប៉ុន្តែឥឡូវនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានយល់ពីនិយមន័យនៃគ្រឹះបរិស័ទដែលមានលក្ខណៈក្មេងខ្ចីគ្រឹះបរិស័ទដែលមានលក្ខណៈក្មេងខ្ចីជាមានលក្ខណៈជាទីរក់ទី1ពិបាកទទួលយកសេចក្តីបង្រៀនជឿលើព្រះអង្គហើយប៉ុន្តែពិបាកទទួលយកសេចក្តីបង្រៀនទោះបីជាបង្រៀនជាលក្ខណៈរៀងជ្រៅរៀងច្បាស់លាស់ទៅលើព្រះបន្ទូលព្រះអង្គជំរុញឲ្យធ្វើតាមព្រះបន្ទូលព្រះអង្គប្រែលោកប៉ូលនិយាយថាសូម្បីតែកិច្ចការប៉ុណ្ណឹងក៏បងប្អូនមិនអាចទទួលយកដែរខ្ញុំនិយាយប៉ុណ្ណឹងក៏មិនអាចទទួលយកដែរសូម្បីតែព្យាយាមលោកប៉ូលព្យាយាមព្រៀនបដៅហ្នឹងក៏លោកប៉ូលគិតថាពួកគេក៏ពិបាកទទួលយកដែរនេះគឺជាលក្ខណៈនៃគ្រឹះបរិស័ទដែលមានលក្ខណៈក្មេងខ្ចីខទី4ពេលមានម្នាក់និយាយថាខ្ញុំជាកូនចៅរបស់លោកប៉ូលនិងម្នាក់ទៀតនិយាយថាខ្ញុំជាកូនចៅរបស់លោកអប៉ូឡូសនោះសឲ្យឃើញថាបងប្អូននៅតែមានរបៀបរស់នៅដូចមនុស្សធម្មតាពិតមែនលោកប៉ូលគាត់និយាយថាមនុស្សដែលមានលក្ខណៈជាមនុស្សដែលក្មេងខ្ចីក្នុងសេចក្តីជំនឿគេអាសាទាស់ទែងគ្នាឆ្លោះគ្នាខ្វែងគំនិតគ្នានៅក្នុងសេចក្តីជំនឿសូម្បីតែជឿលើព្រះជាម្ចាស់តែមួយគ្រាន់តែមានគ្រូបង្រៀនផ្សេងគ្នាគ្រាន់តែមានគ្រូគង្វាលផ្សេងគ្នាមួយនិយាយថាខ្ញុំកូនចៅរបស់អប៉ូឡូសខ្ញុំកូនសិស្សរបស់គ្រូអប៉ូឡូសខ្ញុំវិញខ្ញុំកូនសិស្សរបស់លោកប៉ូលមួយណាគ្រាន់បើជាងមួយអ្នកណាលោកប៉ូលគាត់និយាយថាសូម្បីតែអ្នករាល់គ្នាប្រកែកគ្នាពីរឿងហ្នឹងកិច្ចការហ្នឹងក៏សរបញ្ជាក់ប្រាប់ថាអ្នកមិនមែនជាគ្រឹះបរិស័ទពេញវ័យដែរខទី5តើលោកអប៉ូឡូសមានឋានៈអ្វីរីឯលោកប៉ូលមានឋានៈអ្វីដែរអ្នកទាំងពីរគ្រាន់តែជាអ្នកបម្រើដែលណែនាំបងប្អូនឲ្យមានជំនឿប៉ុណ្ណោះគឺម្នាក់បំពេញតែកិច្ចការដែលព្រះអម្ចាស់ប្រទានឲ្យធ្វើខ្ញុំជាអ្នកដាំហើយលោកអប៉ូឡូសជាអ្នកស្រោចទឹកប៉ុន្តែព្រះជាម្ចាស់ទេតើដែលបានធ្វើឲ្យដុះដូច្នេះអ្នកដាំនិងអ្នកស្រោចទឹកមិនសំខាន់អ្វីឡើយគឺព្រះជាម្ចាស់ដែលធ្វើឲ្យដោះឯណោះទើបសំខាន់លោកអ្នកបងប្អូនអ្នកគ្នាតន់នេះក
ខ្ញុំបាទឈ្មោះលៀងសាមឌីជាគ្រូគង្វាលនៅក្នុងក្រមជំនុំជីវិតថ្មីខ្ញុំគ្រាន់តែជាអ្នកបម្រើព្រះជាម្ចាស់ដោយលោកគ្រូគង្វាលដោយអ្នកផ្សព្វផ្សាយដំណឹងល្អឯទៀតដែរកិច្ចការដែលខ្ញុំធ្វើគឺគ្រាន់តែនាំព្រះបន្ទូលជូនទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់បានទទួលយកព្រះបន្ទូលនោះហើយឲ្យព្រះបន្ទូលនោះដោះឡើងនំព្រះគម្ពីរបានចែងថាព្រះអង្គជាអ្នកដែលធ្វើឲ្យដោះពេលខ្លះទៀតខ្ញុំគ្រាន់តែជាអ្នកដែលបង្រៀនព្រះបន្ទូលទៅកាន់លោកអ្នកបងប្អូនមានលោកគ្រូអ្នកគ្រូណាផ្សេងទៀតឬក៏មិត្តភ័ក្តិណាផ្សេងទៀតឬក៏អ្នកដឹកនាំណាផ្សេងទៀតជួយលោកអ្នកបងប្អូនឲ្យបានរីកចម្រើនឡើងគាត់គ្រាន់តែមកជួយស្រោចទឹកតែប៉ុណ្ណោះស្អីគេដែលសំខាន់លោកពូលបានប្រាប់ថាគឺព្រះជាម្ចាស់ដែលធ្វើឲ្យដោះឯណោះទើបសំខាន់លោកអ្នកបងប្អូនចង់យល់ពីសាច់ការដែលសំខាន់សំខាន់នេះសាច់ការដែលសំខាន់សំខាន់គឺអនុញ្ញាតឲ្យព្រះជាម្ចាស់ធ្វើឲ្យព្រះបន្ទូលដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំបានសិក្សាបានស្វែងយល់ដោះនៅក្នុងជំរៅដួងចិត្តរបស់យើងបង្កើតផលផ្លែនៅក្នុងជីវិតរបស់យើងជួយយើងឲ្យមានជោគជ័យជួយយើងឲ្យទៅដល់គោលដៅនៃជីវិតរបស់យើងនោះទើបហៅថាសំខាន់អាមែនចំណេះដឹងពីព្រះគម្ពីរអ្នកខ្លះចេះដឹងព្រះគម្ពីរច្រើនសូត្រទន្ទេញខគម្ពីរច្រើនអ្នកខ្លះទៀតស្មោះត្រង់នឹងកិច្ចការនៅក្នុងក្រុមជំនុំក៏ប៉ុន្តែកិច្ចការទាំងអស់នេះលោកអ្នកបងប្អូនសូមមេត្តាកុំយល់ច្រឡំការចូលរួមក្រុមជំនុំជារឿងល្អនឹងព្រះគម្ពីរចែងថាកុំបោះបង់ការជួបជុំរបស់អ្នករាល់គ្នាចោលឡើយកិច្ចការទាំងអស់នេះសុទ្ធសឹងតែល្អហើយសុទ្ធសឹងតែសំខាន់មិនត្រូវបោះបង់ចោលក៏ប៉ុន្តែអ្វីដែលសំខាន់ជាងនឹងទៅទៀតហេតុផលដែលយើងចូលរួមក្នុងក្រុមជំនុំហេតុផលដែលយើងអានព្រះបន្ទូលព្រះអង្គគឺដើម្បីអនុញ្ញាតឲ្យព្រះជាម្ចាស់នាំព្រះបន្ទូលនោះដាក់ចូលក្នុងជីវិតរបស់យើងដើម្បីឲ្យយើងហ៊ានអនុវត្តតាមព្រះបន្ទូលព្រះអង្គធ្វើតាមសេចក្តីបង្រៀនរបស់ព្រះអង្គមិនទាស់តែងគ្នានៅក្នុងចំណោមបងប្អូនរួមជំនឿប៉ុន្តែផ្ទុយទៅវិញនាំគ្នាស្រឡាញ់ព្រះអង្គហើយសរសើរដំណើរព្រះអង្គទាំងអស់គ្នាអាមែនក្នុងអត្ថបទគម្ពីរខទី14បានពន្យល់ថែមទៀតអំពីលក្ខណៈមនុស្សពេញវ័យមានតែមនុស្សពេញវ័យប៉ុណ្ណោះដែលអាចទទួលអាហាររឹងបានព្រោះគេធ្លាប់មានការពិសោធន៍គេធ្លាប់មានការពិសោធន៍គេធ្លាប់ឈានជំហានដោយជំនឿថាបើព្រះបន្ទូលព្រះអង្គចែងយ៉ាងដូច្នេះខ្ញុំនឹងធ្វើតាមព្រះបន្ទូលព្រះអង្គហើយខ្ញុំឃើញថាព្រះបន្ទូលព្រះអង្គពិតជាមានឫទ្ធានុភាពមែននេះយើងហៅថាការពិសោធន៍នេះយើងហៅថាទីបន្ទាល់នៃជីវិតលោកអ្នកបងប្អូនប្រមាណអ្នកដែលកំពុងតែស្ដាប់ពាក្យខ្ញុំឥឡូវនេះហើយមានការពិសោធន៍នៅពេលដែលលោកអ្នកបងប្អូនធ្វើតាមព្រះបន្ទូលព្រះអង្គហើយចាប់ផ្ដើមឃើញការអស្ចារ្យកើតឡើងស្របតាមការដែលលោកអ្នកបងប្អូនគោរពប្រណិប័តនោះសូមដាក់ពាក្យនៅខាងក្រោមថាអាមែនអូខេឬក៏និយាយថាខ្ញុំធ្លាប់មានតែមនុស្សពេញវ័យប៉ុណ្ណោះដែលអាចទទួលអាហាររឹងបានព្រោះគេធ្លាប់មានការពិសោធន៍ចេះវេកញែកគេចេះវេកញែកក្នុងព្រះគម្ពីរបានចែងថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងផ្ដល់ប្រាជ្ញានិងផ្ដល់កម្លាំងដល់យើងឲ្យយើងស្វែងយល់ពីព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គជួយយើងក្នុងការវេកញែកអ្វីដែលល្អអ្វីដែលអាក្រក់អ្វីដែលគាត់ប្រហារតីព្រះអង្គអ្វីដែលមិនគាត់ប្រហារតីព្រះអង្គអ្វីដែលជាទង្វើទុច្ចរិតអ្វីដែលជាទង្វើសុចរិតនៅអត្ថបទ2នេះបានចែងថាធ្លាប់មានការពិសោធន៍ចេះវែកញែកស្គាល់ល្អហើយស្គាល់អាក្រក់ព្រះបន្ទូលរបស់ព្រះអង្គជាអ្នកដែលជួយលោកអ្នកបងប្អូនទាំងអស់គ្នាចេះវែកញែកស្គាល់ល្អស្គាល់អាក្រក់ស្គាល់ទុច្ចរិតហើយស្គាល់សុចរិតស្គាល់អ្វីដែលគាត់ប្រហារតីព្រះអង្គអ្វីដែលមិនគាត់ប្រហារតីព្រះអង្គនេះយើងហៅថាគ្រឹះបរិស័ទដែលពេញវ័យអាមែនគ្រូបរិស័ទដែលពេញវ័យមិនមែនអាស្រ័យទៅលើជំនាញមិនមែនអាស្រ័យទៅលើចំណេះដឹងមិនមែនអាស្រ័យទៅលើរយៈពេលនៃជំនឿក៏ប៉ុន្តែគ្រូបរិស័ទពេញវ័យជាមនុស្សដែលមានបទពិសោធន៍ជាមួយនឹងព្រះអង្គជាមនុស្សដែលស្គាល់ព្រះបន្ទូលព្រះអង្គជាមនុស្សដែលអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់គេជាមនុស្សដែលចេះវែកញែកអំពីកិច្ចការដែលព្រះវិញ្ញាណដ៏ពិសិដ្ឋគប់ប្រហារតីលោកអ្នកបងប្អូនអរគ្នានៅក្នុងរដូវកាលនេះជារដូវកាលមួយដែលជួនកាលយើងមានភាពភ័យខ្លាចជារដូវកាលមួយដែលយើងភាពស្មុគស្មាញជារដូវកាលមួយដែលមានភាពមមាញឹកមានលោកអ្នកបងប្អូនមួយចំនួនរដូវកាលនេះជារដូវកាលដែលមមាញឹក
ជារដូវកាលដែលរវល់ក្នុងកិច្ចការផ្សេងផ្សេងដែលព្រះជាម្ចាស់បានផ្ដល់ពរដល់លោកអ្នកបងប្អូនទៅដល់មុខរបរលោកអ្នកបងប្អូនទៅដល់ក្រុមគ្រួសារលោកអ្នកបងប្អូនក៏ប៉ុន្តែខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាទោះបីយើងរវល់យ៉ាងណាក៏ដោយឬក៏យើងមិនសូវមិនសម្បូរកិច្ចការអីធ្វើក៏ដោយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ផ្ដល់បទពិសោធន៍ជួយលោកអ្នកចេះវែកញែកអំពីកិច្ចការទាំងឡាយដែលកើតឡើងនៅជុំវិញលោកអ្នកបងប្អូនដើម្បីឲ្យជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរខ្ញុំផ្ទាល់ក៏រៀនដែរដើម្បីឲ្យយើងអាចឈ្មោះទៅកាន់ភាពជោគជ័យទាំងអស់គ្នាដើម្បីឲ្យយើងអាចឈ្មោះទៅកាន់ភាពដែលបង្កើតនូវផលផ្លែដែលព្រះវិញ្ញាណដ៏ពិសិដ្ឋក៏ប្រហារតីឲ្យយើងទទួលបានដើម្បីឲ្យយើងអាចក្លាយទៅជាមនុស្សដែលផ្ដល់ពរទៅដល់អ្នកដទៃផ្សេងទៀតដែលនៅជុំវិញជីវិតរបស់យើងដែលនៅក្នុងសហគមន៍របស់យើងដែលនៅក្នុងទីក្រុងរបស់យើងដែលនៅក្នុងស្រុកក្នុងភូមិរបស់យើងដែលនៅក្នុងប្រទេសយើងទាំងមូលអាមែននេះគឺជាលទ្ធផលនៃផលផ្លែឬក៏ជាលទ្ធផលនៃភាពជោគជ័យនៃគ្រឹះបរិស័ទដែលពេញវ័យនៅក្នុងជីវិតអាមែនសូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រះម្ចាស់គុណអរព្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនកូនទាំងអស់ដែលកំពុងតែស្ដាប់ពាក្យដែលចេញពីមាត់របស់កូនដែលជាព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់ព្រះម្ចាស់ឲ្យសូមព្រះម្ចាស់ជាព្រះបានមានព្រះបន្ទូលទៅកាន់ឌួងចិត្តរបស់ពួកគាត់ម្នាក់ម្នាក់ព្រះម្ចាស់ផ្ដល់កម្លាំងចិត្តដល់គាត់ព្រះម្ចាស់ផ្ដល់អំណរទៅដល់គាត់ព្រះម្ចាស់ហើយដើម្បីឲ្យគាត់បានមានសេចក្តីសង្ឃឹមហើយនិងមានសេចក្តីជំនឿបន្តទុកចិត្តព្រះបន្ទូលព្រះអង្គដើម្បីឲ្យព្រះបន្ទូលព្រះអង្គបង្កើតបទពិសោធន៍ដើម្បីឲ្យព្រះបន្ទូលព្រះអង្គជួយកូនឲ្យចេះវែកញែកកិច្ចការល្អកិច្ចការអាក្រក់អ្វីដែលសុចរិតអ្វីដែលទុច្ចរិតព្រះម្ចាស់ដើម្បីឲ្យកូនអាចបង្កើតផលផ្លែដែលគាត់ប្រហារតីព្រះអង្គដើម្បីឲ្យកូនបានទទួលភាពជោគជ័យដែលព្រះអង្គគាត់ប្រហារតីឲ្យកូនម្នាក់ម្នាក់បានទទួលស្របតាមបំណងប្រហារតីដ៏រុងរឿងរបស់ព្រះអង្គកូនអធិដ្ឋានដោយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen.